បាទសួស្តីបងប្អូនអរគ្នាខ្ញុំសឹងពុទ្ធីស្វាគមន៍មកទីផ្សារ Forex នៅក្នុងទីផ្សារមាសខ្ញុំបានបែងចែកការវិភាគទីផ្សារជាបណ្ដោះអាសន្នតែខ្ញុំមិនទាន់សន្យាថាអាចមានពេលគ្រប់គ្រាន់ 100% ធ្វើតាម schedule នេះទេប៉ុន្តែខ្ញុំព្យាយាមបងប្អូនអាចដាក់កណ្ដឹងឬមួយក៏ notification ដើម្បីទទួលបានព័ត៌មានពីការវិភាគទីផ្សារមាសក្នុងមួយសប្តាហ៍2ដងបាទខ្ញុំកំណត់គឺយកថ្ងៃច័ន្ទនិងថ្ងៃពុធនិងម៉ោង8យប់ឬក៏អាចប្រែប្រួលម៉ោងដូចខ្ញុំបានដាក់អញ្ចឹងគឺសូមរក្សាសិទ្ធិក្នុងការកែប្រែដោយពេលខ្លះខ្ញុំមានធុរៈมันអាចដឹងមុនដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមមកចែកម្លែកបងប្អូនទាក់ទងជាមួយនឹងការវិភាគទីផ្សារមាសបន្តិចអញ្ចឹងបន្ទាប់ពីខ្ញុំបានអាប់ដេតទៅលើ trend ទៅលើ support resistance បាទហើយទៅលើទីផ្សារមាសជាក់ស្ដែងបាទអញ្ចឹងយើងមកមើលមើលថាតើមាសរបស់យើងវាអាចទៅណាអាចទៅណាអញ្ចឹងមែនតើទៅគឺមាសរបស់យើងគឺកំពុងតែឆ្ពោះទៅឡើងឆ្ពោះឡើងទៅលើនៅក្នុងទីផ្សារមាសថ្ងៃនេះខ្ញុំបានធ្វើការបែងចែកโซนរបស់យើងមែនតើទៅគឺក្នុងរង្វង់823 pip បាទក្នុងរង្វង់823 pip ដែលស្មើនឹង82 digit នឹង82 digit បាទអញ្ចឹងយើងឃើញថាទីផ្សាររបស់យើងគឺបានបំបែកតាំងពីនេះមកដោយខ្ញុំបានវិភាគកន្លងមករឿយៗចាប់ពីទីផ្សារនេះអញ្ចឹងខ្ញុំកំណត់រង្វង់ទីផ្សារដើរក្នុងចន្លោះប៉ុណ្ណឹងមានន័យថាទីផ្សាររបស់យើងអាចឡើងចុះក្នុងរង្វង់នេះប៉ុន្តែបងប្អូនមើលវាមានរហូតដល់82 digit ដែរស្មើនឹង823 pip អញ្ចឹងសំណួរសួរថាតើបងប្អូនគួររងចាំកន្លែងណាបងប្អូនអាចគួររងចាំលេងក្នុងរង្វង់នេះបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនលេងក្នុងរង្វង់នេះហើយនេះគឺជា style technique ថ្មីក្នុងការគូស support resistance កន្លងមកយើងគូ support resistance តែមួយខ្សែឥឡូវយើងជួបគ្នាឆ្នាំ2025 support resistance របស់យើងធំមានបងប្អូនខ្លះក៏សួរថាលោកគ្រូមិន support resistance លោកគ្រូឥឡូវធំម្ល៉េះបាទនេះគឺជា support resistance ឆ្នាំ2025បាទយើងអត់ធ្វើតូចទេ support resistance យើងគឺធំមានមូលហេតុដែលយើងធ្វើធំអញ្ចឹងនៅក្នុងក្រុមនៃសិស្សរបស់យើងគាត់ដឹងថាហេតុអីបានយើងគូស support resistance ធំអញ្ចឹងឥឡូវនេះបាទហើយវាសក្រិតបានល្អណាស់បាទវាជួយយើងបានច្រើនពេលណាដែលយើងប្រើ support ធំបែបនេះបាទអញ្ចឹងយើងកែសម្រួល support resistance យើងឲ្យស្អាតបន្តិចបាទដើម្បីឲ្យយើងងាយស្រួលគ្រប់គ្រងទីផ្សារបានត្រឹមត្រូវស្តង់ដារ 100% បាទអញ្ចឹងអ្វីដែលខ្ញុំរងចាំគឺយើងត្រូវរងចាំទីផ្សាររបស់យើងរហូតអញ្ចឹងទៅរហូតដល់ទីផ្សារនេះអញ្ចឹងជារួមទៅទីផ្សាររបស់យើងគឺដើរក្នុងរង្វង់ប៉ុណ្ណាតែខ្ញុំបានចាប់ហើយបាទខ្ញុំបានចាប់ហើយគឺទីផ្សារយើងមានផែនទីប៉ុណ្ណឹងដែលបងប្អូនអាចយកផែនទីនេះទៅសម្គាល់បន្តិចមើលតើបងប្អូនចាប់ទីផ្សារនឹងចេញចូលដល់របៀបណាតាមកម្លាំងខ្សោយកម្លាំងខ្លាំងរបស់ទីផ្សារជាក់ស្ដែងបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងឯងបាទខ្លីៗយើងជួបគ្នាខ្លីៗ5-6 នាទីអញ្ចឹងទៅបាទអូខេអរគុណច្រើនបងប្អូនអរគ្នាបាទ